ឯកឧត្តមមៅធនិនត្រូវបានអង្គសន្និបាតអាណត្តិទី5របស់សាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បោះឆ្នោតជ្រើសតាំងជាប្រធានគណៈកម្មាធិការលោកខុយរីដាអនុប្រធានអចិន្ត្រៃយ៍ក្នុងនោះលោកកាងពេញហៈលោកស៊ុនហេងហេរញ្ញិកលោកលីសកុនធីលេខាធិការនិងសមាជិក10រូបក្នុងនោះសមាជិកបំរុង2រូបនេះបើយោងតាមលក្ខន្តិកៈនិងវិធាននៃនីតិក្រមរបស់កាកបាទក្រហមកម្ពុជាក្នុងផ្នែកទី6វិធានទី33ស្ដីពីសន្និបាតរបស់សាខានិងយោងតាមមាត្រា24កថាខណ្ឌទី3នៃលក្ខន្តិកៈដែលបានប្រព្រឹត្តទៅនាព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2019នៅស្នាក់ការសាខាថាត់ក្រមធិបតីភាពលោកជំទាវពំចន្ទទីនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជានិងបានការអញ្ជើញចូលរួមពីឯកឧត្តមមករាប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមម៉ៅធនិនប្រធានកិត្តិយសសាខាអាណត្តិទី4លោកខុយរីដាប្រធានគណៈកម្មាធិការឯកឧត្តមអុកញ៉ាទុយគីប្រធានគណៈកម្មាធិការស្វែងរកមូលនិធិព្រមទាំងគណៈកិត្តិយសសមាជិកសមាជិកាពេញសិទ្ធិមន្ត្រីបច្ចេកទេសស្នាក់ការកណ្ដាលយុវជននិងអ្នកស្ម័គ្រចិត្តសរុប120នាក់គោលបំណងសំខាន់នៃអង្គសន្និបាតនេះគឺពិនិត្យអនុម័តរបាយការណ៍សកម្មភាពក្នុងអាណត្តិទី4និងផែនការទិសដៅសម្រាប់អាណត្តិទី5 2019-2023 ពិនិត្យអនុម័តលើរបាយការណ៍ហិរញ្ញវត្ថុអាណត្តិទី4និងផែនការទិសដៅអាណត្តិទី5ឆ្នាំ 2019-2025ក្នុងអង្គសន្និបាតអាណត្តិទី5នេះដែលមានសម្ដេចកទេព្រឹទ្ធបណ្ឌិតបុរាណីហ៊ុនសែនជាប្រធានកាកបាទក្រហមកម្ពុជាក៏បានចាត់តាំងឯកឧត្តមកែវរតនៈជាប្រធានកិត្តិយសនិងអនុប្រធានកិត្តិយស12អង្គរូបឯកឧត្តមបើកធនិនប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់អាណត្តិទី5បានបដិញ្ញាអនុវត្តអនុសាសន៍និងតាមការតម្រង់ទិសដៅរបស់សម្ដេចកទេព្រឹទ្ធបណ្ឌិតបុរាណីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងអនុវត្តឲ្យខន្តិបានទៅតាមគោលការណ៍ទាំង5ពីប្រការរបស់ចលនាកាកបាទក្រហមអតិច័ន្ទក្រហមសម្រាប់ឲ្យបានជោគជ័យនៅទិសដៅរាល់សកម្មភាពសាខានិងអនុម័តដោយអង្គសន្និបាតសម្រាប់អនុវត្ត6ឆ្នាំបន្តនិងខិតខំស្វែងរកធនធានថវិកាធនធានមនុស្សដើម្បីឆ្លើយតបឲ្យបានទៅតាមសំណូមពររបស់សាខានិងអនុសាខាសម្រាប់ជួយដល់ជនងាយរងគ្រោះលោកជំទាវពំចន្ទទីនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជាបានថ្លែងថាការបោះឆ្នោតជ្រើសរើសប្រធានអនុប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ថ្មីត្រូវបន្តវេនធ្វើអភិបាលកិច្ចល្អសម្រាប់អាណត្តិទី5 2019-2025 ឲ្យឈានទៅសម្រេចបានវឌ្ឍនភាពនិងរីកចម្រើនដែលឆ្លើយតបបានស័ក្តិសមទៅនឹងបញ្ហាប្រឈមនានាក្នុងរដ្ឋបាលដែនដីខេត្តពោធិ៍សាត់លោកជំទាវបានថ្លែងទៀតថាកាកបាទក្រហមកម្ពុជាមានគោលគំនិតនឹងសម្រាប់យកការអភិវឌ្ឍស្ថាប័នអភិវឌ្ឍសាខាអនុសាខានិងការអភិវឌ្ឍធនធានធ្វើឲ្យមូលដ្ឋានគ្រឹះនិងអនុវត្តវិស័យស្នូលទាំង4ប្រកបដោយគុណភាពប្រសិទ្ធភាពស្របតាមទិសស្លោកមានគ្រប់ទីកន្លែងសម្រាប់គ្រប់គ្នាមិនទុកនរណាម្នាក់ចោលតាមរយៈនេះលោកជំទាវក៏បានលើកឡើងនៅអនុសាសន៍សំខាន់របស់សម្ដេចកទេពព្រឹទ្ធបណ្ឌិតប្រធានសូមឲ្យរសារសាមគ្គីភាពពង្រឹងសកម្មភាពកិត្តិនាមនិងពង្រឹងកម្លាំងយុវជនអ្នកស្ម័គ្រចិត្តនិងលើកកម្ពស់ការគៀងគក់រមូលនិធិនោះជាដើម